ិត្តទាំងអស់គ្នាឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបនៅក្នុងការបិទ location នៅក្នុងទូរស័ព្ទដៃ iPhone ឬក៏ទូរស័ព្ទដៃ Samsung បាទក៏ប៉ុន្តែពេលខ្លះប្រភេទទូរស័ព្ទវាផ្សេងគ្នាអញ្ចឹងការបិទនឹងវាអាចខុសខ្លាំងគ្នាបន្តិចឬយើងអាចនិយាយថាបិទ location នឹងគឺយើងអាចនិយាយថាបិទ GPS ក៏បានដែរព្រោះថាប្រព័ន្ធ Facebook បណ្ដាញសង្គមមួយចំនួនដូចជា Facebook ដូចជាGoogle App Map ផ្សេងច្រើនដែលវាចាប់បាទ Twitter ឬក៏អីគឺវាចាប់ជាមួយនឹង GPS យើង direct បាទអញ្ចឹងមិត្តភ័ក្តិមួយចំនួនដែលគាត់អត់បានដឹងអញ្ចឹងគាត់អាចនឹង allow បាទ allow allow ទៅគឺគេអាចដឹងអំពីទីតាំងរបស់យើងដឹងអំពី track location ទាំងធ្វើដំណើរទាំងឈប់គឺគេអាចដឹងអញ្ចឹងវិធីសាស្ត្រនៅក្នុងការចូលនៅក្នុងទូរស័ព្ទដៃបាទនេះគឺ iPhone 6 Plus បាទចូលទៅលើ setting សូមបញ្ជាក់ថាទូរស័ព្ទទាំងអស់គឺជាទូទៅគឺយើងត្រូវចូលទៅមើលនៅក្នុង privacy បាទ scroll លោមើលទៅ privacy បាទនេះមិនថា iPhone ឬក៏ Samsung ទេបាទឥឡូវនេះចូលលើ iPhone យើងមើលលើ privacy បន្ទាប់ពី privacy គឺនៅលើគេនេះបងអស់បាទគឺ location service select ទៅលើ location service ហ្នឹងគឺកន្លែងហ្នឹងបើយើងដាក់ថា on មានន័យថាយើងបើក location ឲ្យគេហើយអញ្ចឹងយើងអាចចុចបិទនៅតំណែងទី1បន្ទាប់មកទៀតនេះបាទនេះសុំទោសបាទនេះលើកន្លែងនៅលើពាក្យថា Facebook ហ្នឹងតែម្ដងអញ្ចឹងមិត្តភក្តិទាំងអស់គ្នាសូមបញ្ជាក់បាទកន្លែងពាក្យថា location service កន្លែងហ្នឹងវា on អញ្ចឹងទាំង app calendar camera ទាំងអស់នេះសុទ្ធតែបង្កប់នៅ GPS ទាំងអស់បាទអញ្ចឹងដូច WeChat YouTube នេះកម្មវិធីទាំងអស់ហើយនឹង system service អញ្ចឹងមានន័យថានៅក្នុងទូរស័ព្ទដៃ iPhone direct ហ្នឹងក៏វាមានបង្កប់នៅ GPS នៅក្នុងនឹងផ្ទាល់ខ្លួនផងដែរនេះមាន Weather Telegram Safari website សូម្បីតែជាapp Safari browser ហ្នឹង message map អីទាំងអស់ហ្នឹងក៏វាភ្ជាប់ជាមួយ GPS ដែរអញ្ចឹងគឺយើងអាចបិទនៅកន្លែងនេះបានបាទនេះចុចមកយើង turn off អញ្ចឹងនៅពេលដែលយើង turn off កន្លែងពាក្យថា share my location កន្លែងនេះគឺវាឡើងលូតដែរអញ្ចឹងនៅពេលដែលយើងបើកទៅលើ Facebook ឬក៏កម្មវិធីមួយចំនួនដែលបង្ហាញ link នៅខាងក្រោមមិញហ្នឹងគឺវាអាចនឹងទាមទារឲ្យយើង turn on location ទៅវិញណាដើម្បីវាអាច track location យើងបាននេះតាក់ទងជាមួយនឹងទូរស័ព្ទដៃ iPhone ឥឡូវនេះខ្ញុំសូមបន្តមកទៀតជាមួយនឹង Samsung បាទប៉ុន្តែ Samsung នេះវាសេរី G7 វារៀងយូរដែរអញ្ចឹងតែខ្ញុំក៏លើកយកមកបង្ហាញគឺនៅតែចូលទៅក្នុង setting តែមួយទេបាទណាចូលទៅក្នុង setting តែមួយទេហើយបន្តមកទៀតបាទខ្ញុំចូលទៅលើ setting ពាក្យថា privacy បាទនេះពាក្យ privacy អញ្ចឹងយើងឃើញពាក្យ location នឹងដូចគ្នាបាទយើងឃើញពាក្យ location នឹងដូចគ្នានៅក្នុង location នឹងបាទគឺយើងអាច turn off វាបាទយើងអាចឃើញ turn off វា turn on turn off នឹងយើងអាចចូលបិទទៅកន្លែងហ្នឹងទៅនេះគឺជាចំណុចទី1គឺចូល privacy កន្លែង location យើងអាច turn off កន្លែងហ្នឹងបន្ទាប់មកទៀតឬក៏យើងចូលទៅលើចំណុចមួយទៀតបាទ application បាទនេះកន្លែងទៅលើ application នេះទៅយើងចុចទៅលើ application ហ្នឹងមកយើងចុចទៅលើ application manager បាទនេះគឺសុទ្ធតែជាapplication ទាំងអស់ដែលបាទប្រាស់បង្កប់នៅ GPS ដែលយើងប្រហែលដឹងបាទនេះនៅពេលដែលយើងចូលមកយើងចុចមកស្វែងរក Facebook បន្តមកទៀតបាទនៅក្នុងហ្នឹងនេះកន្លែងពាក្យថា permission នេះបាទអញ្ចឹងយើងអាច set នេះ permission កន្លែងរបស់គាត់នេះគឺយើង allow ឲ្យគាត់ location ដែរយើងអាចបិទនៅពីត្រង់ហ្នឹងក៏បានដែរបាទនេះតាក់ទងជាមួយនឹងទូរស័ព្ទដៃ Samsung បាទមួយទៀតបាទអានេះគឺទូរស័ព្ទដៃ Huawei បាទដែលទើបតែសេរីថ្មីទើបតែនឹងចេញបាទបាទអញ្ចឹងគឺយើងសូមធ្វើការបង្ហាញគឺយើងចូលទៅលើ setting ដែរបាទច
cho từ lớp sitting bận tỏ một tiết vì miền bị phá đồ khó khăn tình tình đấy và từ cho từ lớp bị security and privacy hai bận tỏ một tiết nè scroll lâu mới và nè miền Google Pay protects find my device và chẳng ở nơi khăn ông xong nghiện tích bác cứ nơi lơ bập quan tu sắp Huawei có miền find my device có find my iPhone đôi iPhone này bác bác dân scroll cho một khẩu mắt dân khuyên biết thân location service location service này cứ dân ai bật vị trao lời toàn này tới bà nè turn on location close bà bật cả lại nâng cứ đôi khi cho mùi nâng ca nâng khăn tu sắp lại Samsung đấy chẳng cứ dân ai bật nơi location áp áo cái track location dân bàn đây bà bà này cứ chia cho nói mùi nâng khăn ca bật location bà cũng ao cái track location dương tam rồi chạy thu sập đài iPhone Samsung Huawei và bắt xong bật nét đó khi chui thì subscribe nơi channel vì không ai hay chui thì share nơi video này để mấy mật rồi có pu mình bóng bóng sẽ tiết có đại đăng MP application mà chân luôn để bạn track location dương rồi có lưu đặt GPS dương mà bạn đăng rồi có dương của bạn đăng được luôn ai và xong một con